បាទសូមគោរពជម្រាបសួរប្រមាណបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបានមានឡានថុនដារ៉ាមួយឆ្នាំ08ប្រភេទប៉ុង1ពណ៌សដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយតាមកាត់ពីម្ចាស់ដើមមកទី1គាត់តែម្ដងបាទដែលគាត់នៅខេត្តកំពង់ស្ពឺបាទអញ្ចឹងបន្ទាប់ពីគាត់លក់ដីដាច់ទៅគាត់ក៏វៃដូសេរីយកឡានទំនើបលើនឹងទៀតទៅបាទយកឡានខ្លាញ់គោណាបាទអញ្ចឹងឥឡូវគាត់លក់ចូលមកខាងឃ្លាំងរបស់យើងវិញបាទអញ្ចឹងសម្រាប់វីដេអូនេះផ្សាយជូនដល់ពុកម៉ែបងប្អូនដែលចង់បានឡានសំណុំស៊ីនមួយជុំឡាននេះយកមកដល់លាងតែទឹកទេបាទសូម្បីតែកាងសូម្បីតែអីក៏មានធ្វើអីទាំងអស់យើងយកមកលាងតែទឹកដាក់លក់ជូនបងប្អូនតែម្ដងបាទអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នាដែលមានបំណងចង់បានយកទៅប្រើប្រាស់ជាលក្ខណៈអាជីវកម្មគ្រួសារដាក់តំណែងគ្រប់ប្រភេទតាមតម្រូវការបងប្អូនទាំងអស់គ្នាចឹងបងប្អូនអាចមើលវីដេអូនេះលេងៗមកជាមួយនឹងខ្ញុំបាទសិនមកមើលឲ្យពេញចិត្តចាំយើងមើលផ្ទាល់ដល់ឃ្លាំងតែម្ដងកុំឲ្យខាតពេលច្រើនបាទអញ្ចឹង08បាទថុនតារា08នេះផ្លាលេខកំពង់ស្ពឺ 2C1661 បងប្អូនណាបាទឥឡូវយើងមើលការតុបតែងវារួមឡាននេះឡើងបាទ021ឡើងឲ្យហើយអស់ហើយបងប្អូនណាបាទយើងមើលទៅមុខវាស្រស់ស្អាតមែនទែនបាទហើយយើងមើលផ្នែកខាងមកចំហៀងវាបងប្អូននេះបាទបាទអានេះបាទ logo អីមកស្អាតបាទមកជុំបាទកង់យ៉ាងលេងហើយមកសេតបាទយើងមើលមកជុំសិនមកបងប្អូនអរគ្នាមកដល់ព្រាមអត់មានធ្វើអីទេបាទយកមកលាងតទឹកដាក់លក់ហ្មងនេះបាទចុះយើងមើលមកជុំឃើញបាទស្អាតមែនតើបាទអញ្ចឹងបងប្អូនដែលមានបំណងយកទៅប្រកបរបរអាជីវកម្មបាទជីគ្រួសារដឹកតំណែងគ្រប់ប្រភេទត្រូវតែដោះជាផ្សេងឡានធំធំហ្នឹងបាទនេះនៅសំណុំស៊ីនមកវិញទាំងអស់អត់មានតន់ដាក់ហ្គាសដាក់អីទេអញ្ចឹងបាទសិនជាពុកម៉ែបងប្អូនយើងដែលគាត់ចង់បានបាទយកទៅបាទបងប្អូនតែមានចាំបាច់រៀបចំឲ្យច្រើននេះការតុបតែងអីគឺមួយសេតមានហើយមួយកផ្លេហើយអស់ហើយបាទលេខជំនាញកុញលេខកង់អីហើយអស់ហើយបាទនេះបាឡង021ស្អាតមែនទែនបងប្អូនអស់នេះបាទអញ្ចឹងបងប្អូនយើងដែលមានលទ្ធភាពទិញលុយសុទ្ធទិញដាច់ក៏ទិញទៅហើយបើសិនជាបងប្អូនអត់មានលទ្ធភាពទិញលុយសុទ្ធទិញដាច់បងប្អូនអាចបង់រំលោះបានយើងមានរំលោះសុទ្ធ 100% ក៏បានមានលុយចូលរួមចាប់ពី 15% ឡើងទៅក៏បានអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាគិតថាចង់បានឡានដែរតែអត់ទាន់មានលុយគ្រប់ចាំសំលុយគ្រប់ចាំទិញវាពិបាកវាពិបាកក្នុងការយកទៅប្រើប្រាស់ជាលក្ខណៈដឹកតំណែងទៅអញ្ចឹងបងប្អូនរំលោះយកទៅបាទហ្នឹងហើយអញ្ចឹងបងប្អូនមានលទ្ធភាពទិញលុយសុទ្ធទិញដាច់ក៏ទិញទៅបាទតាមហ្នឹងទៅណាបាទហ្នឹងហើយឥឡូវយើងមើលពីផិនភាកឡានបាទសំបីដល់សបកកង់ក៏គេលេងហើយស្អាតស្អាតថ្មីថ្មីទាំងអស់បាទកង់អស់កង់អស់រោទបងប្អូនអរគេបាទឥឡូវយើងមើលឆ្នាំផលិតវាមែនទេបាទឆ្នាំ2008បាទពុំផ្លៃបងហើយឆ្នាំតែ 200,000 រៀលទេបាទអញ្ចឹងខ្ញុំគឺឡានម្ចាស់ដើមទី1គាត់តែម្ដងគាត់ណាបាទអីដូចខ្ញុំជម្រាបជូនជាងឡាននេះយកមកគឺលាងទឹកទេបាទលាងទឹកដាក់លក់មកបងអូនមើលតាមដៃគ្នាតាមអីគឺនៅសិចសិចមកវិញទៅអស់បាទហើយនេះក្នុងឡានបាទយើងមើលផ្នែកខាងក្នុងឡានបាទគេបាទកលុកកលៀតអីគឺអត់មានបាញ់ខ្លាំចូលញ៉ៃញ៉ៃទេបងអូនដៃក្អែលក្អែលបាទក្រហមក្រហមសិចសិចមកវាមកបាទនេះផ្នែកខាងក្នុងឡានបាទអញ្ចឹងក្នុងឡានមានបំពាក់មញ្ញេថាច់ Android បាទលេងបំពាក់មញ្ញេថាច់ Android កម្រាលតាមឡូងបាទស្រោមពុះសេងសេងមកវានៅមកសេតតែម្ដងបងប្អូនណាបាទនឹងអញ្ចឹងបងប្អូនដែលគាត់តែងតែតាមដានជាមួយនឹងការ live ឆេញពី channel របស់ខ្ញុំបាទក្តីឬក្នុង channel YouTube TikTok ក្តីបងប្អូនណាបាទបងប្អូនថ្មីថ្មីជួយចុច like ជួយ follow មកបាទដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីទាន់ហេតុការណ៍បាទជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតបាទអញ្ចឹងឲ្យតើបានកាត់ពីម្ចាស់ដើមមកខ្ញុំជាយាមថតបង្ហាញបាទ live ដើម្បីឲ្យបងប្អូនទាំងអស់គ្នាបាទងាយស្រួលក្នុងការតាមដានមើលឡានបាទទិញឡានអញ្ចឹងបងប្អូន
ទិញមានលទ្ធភាពទិញលុយសុទ្ធក៏ទិញបាទយើងអត់ទេយើងមានដៃគូសហការជាមួយនឹងធនាគារបាទដែលសហការមួយឃ្លាំងយើងបាទការសិក្សាងាយស្រួលមែនទែនបាទតែ2ថ្ងៃ3ថ្ងៃអាចដកឡានយកទៅប្រើបានហើយសម្រាប់អ្នកបងដំណោះណាកុំឲ្យតែបងប្អូនខូចស៊ីស៊ីបាទខូចក្រេឌីតបាទបាទថាចំណូលស្ទើចំណូលតិចតួអីទេបាទយើងមកៀបចំបាទកាយឆ្នៃជួបបងប្អូនបន្ថែមទៀតបានអញ្ចឹងណាបាទនេះជើងក្រោមបាទជើងក្រោមអីវាស្អាតបាទនៅស៊ីនស៊ីនរបស់វាមិនបាញ់ថ្នាំទេថ្នាំទេបងប្អូនអរគ្នានេះទេសាច់ដៃសាក់ស៊ីវាទេទេបាទនៅបាទហាងជួបបងប្អូនអរគ្នាមើលបាទនិយាយរួមយើងយកមកស៊ីនស៊ីនយើងប្រាប់បងប្អូនស៊ីនស៊ីនទៅតាមនឹងទៅបាទអត់មានពុកអត់មានធ្វើថ្នាំធ្វើអីទេណាបាទប្រាប់ត្រង់អស់ហើយបាទអញ្ចឹងបងប្អូនអរគ្នាដែលមើលវីដេអូនេះហើយពេញចិត្តបាទចាប់អារម្មណ៍ពេញចិត្តពេញម្ដងខ្លះហើយបងប្អូនតាក់តមកលេខ340មាន Smart Safe Can Backphone ហ្នឹង Telegram ក៏មាន3ប្រព័ន្ធហ្នឹងដែរបាទដើម្បីយើងមកប្រឹក្សាបន្ថែមទៀតជួយបងប្អូនអរគ្នាបាទអញ្ចឹងកុំຕົកពេលវេលាយូរបងប្អូនណាបាទឥឡូវយើងមានមកដល់ Stock 3ហើយណាបាទខុនត្រា08បាទពណ៌សបាទប្រភេទប៉ុងមួយបាទឡើង021ហើយស្អាតតែណោះបាទកាលវីដេអូមុនខ្ញុំបានឡាយតាកម៉ា09បាទ09ពណ៌ទឹកប្រាក់បាទអញ្ចឹងយើងមាន09ទឹកប្រាក់តាកម៉ា09ហើយនឹងពណ៌សនេះ05បាទ05នេះគឺយើងតែយកមកដែរបាទតែអត់ទាន់បានថតទេនៅវីដេអូក្រោយខ្ញុំនឹងឡាយជួបបងប្អូនអរគ្នាបន្ថែមទៀតបាទយើងរួមគឺយើងយកមកតគ្នារហូតបាទចាំបងប្អូនតាមដានមើលទៅហ្នឹងហើយហើយវីដេអូនេះខ្ញុំផ្ដោតទៅលើធនត្រាបាទផ្លាលេខកូនស្ពឺនេះសិនបាទដែលទៅតាមបាទបាទកឡុកកលៀតអីនិយាយរួមគឺម៉ែអែមគាត់មានប៉ែនបងឯងហ្នឹងណាប្រឡាក់តដីទីទៀតហ្នឹងបាទនិយាយរួមគឺយើងយកមកហ្នឹងគឺសេងសេងមកហ្មងបងប្អូនច្បាស់ប្រឡាក់តដីទីទៀតយកមកលៀងតសម្អាតលៀងទឹកអីយ៉ាងទៅបាទដាក់លក់នេះវាមើលក៏ជឿក្រោមបាទសាច់តៃទៅប៉ុណ្ណេះទេសាច់តៃសាក់ស៊ីស្អាតបាទរួមខ្ញុំអញ្ញាអត់អោអោតែម្ដងបងប្អូនអរគុណទៀតបាទជើងក្រោមតួសក្តៃសាក់ស៊ីនេះគឺជាចំណុចសំខាន់បំផុតនៃការមើលឡានអញ្ចឹងហើយមុននឹងយើងយកមកដល់គឺយើងត្រួតពិនិត្យបាទហើយការបង្ហាញជាវីដេអូនេះគឺក្នុងបំណងឲ្យបងប្អូនយើងបាទគាត់មានភាពងាយស្រួលទាំងអស់គ្នាក្នុងការស្វែងរកមើលឡានទិញឡានបាទអញ្ចឹងយកទៅប្រើបងប្អូននេះមកអត់មានធ្វើទេបាទវាឡើងលក្ខណៈអស់រត់ហើយអស់ហើយបាទអញ្ចឹងសម្រាប់ការបើកបរដឹកជញ្ជូនតំណែងគ្រប់ប្រភេទហ្នឹងគឺតាមងាយស្រួលបាទងាយស្រួលមែនតើសម្រាប់បងប្អូនយើងដែលត្រូវការបារជនខ្នាតធំធំអញ្ចឹងណាបាទបាទអញ្ចឹងក្នុងអីស្អាតហើយអស់បងប្អូនអរគុណទេបាទក្នុងសេនសេនមកវាពណ៌ cherry បាទក្នុងឡានហ្នឹងបាទពណ៌ cherry ស្រស់ស្អាតមែនតើបាទអូខេបងប្អូនអរគុណបាទអញ្ចឹងកុំຕົកពេលវេលាយូរបងប្អូនណាបាទសិនជាបងប្អូនមើលទៅចាប់អារម្មណ៍ចង់ទិញដាច់ឬក៏បងរំលោះបាទរំលោះ 100% ក្តីបងប្អូនសូមតំណាក់តំណោមកលេខទូរស័ព្ទរបស់ខ្ញុំមាន340 Smart Safe Can Backphone ហើយប្រព័ន្ធ Telegram ក៏មាន3ប្រព័ន្ធហ្នឹងដែរហើយតម្លៃថ្លៃធូរឲ្យគឺខ្ញុំដាក់ទូទាត់ថ្លៃទៅបងប្អូនអរគុណបាទយកចំណេញតិចតួចតិចតួចទេបាទបាទអញ្ចឹងយើងយកចំណេញតិចតួចយើងលក់បានលឿនបានច្រើនបាទកាលយើងយកចំណេញច្រើនពេកវាប្រហែលលក់ចាស់បាទអញ្ចឹងបាទយើងលក់លក្ខណៈបាទអនឡាញដែរបាទយើងយកចំណេញតិចតួចទៅបាទអញ្ចឹងដូចបងប្អូនឃើញជើងក្រោមសាច់ដៃសាក់ស៊ីប្រឡាក់តដីទេបងប្អូនណាប្រឡាក់ដីតិចតិចទេដោយសារតឡានវាតំកាត់ពីម្ចាស់ដើមមកបាទអញ្ចឹងការថតយើងថតស៊ីនស៊ីនទៅដែរបាទដើម្បីឲ្យបងប្អូនយើងងាយស្រួលមើលណាបាទអូខេបាទបាទអញ្ចឹងបងប្អូនមើលពីដើមដល់ចប់ប៉ុណ្ណេះ 70-80% ហើយបងប្អូនណាបាទអញ្ចឹងគឺអត់ប្រហែលទេបងប្អូនណាហ្នឹង
មកមើលបន្តគឺអត់ខុសពីការ live ទេបាទនេះយើងថតពីប្លុកសិនតិចដើម្បីឲ្យបង្ហាញជូនបងប្អូនដល់គ្នាកាន់តែច្បាស់តែម្ដងបាទយើងមើលផ្នែកខាងមុខប្លុកសិនគឺនៅសេនសិនរបស់វាអត់មានប៉ះនឹងមុខទេបងប្អូនមើល pleasing play សិនបាទហើយម៉ាស៊ីនរបស់វានៅសេនសិនអត់មានតន់មកពាក់ gear តន់អីទេបងប្អូនណានេះគឺ original តែម្ដងបាទហើយអញ្ចឹងបងប្អូនដល់គ្នាដែលមើលតាមដានជាមួយនឹងខ្ញុំបាននៅវីដេអូនេះហើយពេញចិត្តបាទមិនថាបងប្អូនដែលគាត់មានបំណងចង់ទិញដាច់ឬក៏បងរំលោះបាទរំលោះសិត 100% ក្តីសូមបងប្អូនតំណាក់តំណងមកបាទមើលតបបន្ថែមទៀតអត់ខុសពីការ like ទេហើយកុំភ្លេចជួយ like ជួយ share និងចុច follow ជាបន្តទៀតសម្រាប់ប្រិយមិត្តថ្មីដើម្បីទទួលបានវីដេអូលក់ឡានតនហេតុការជាមួយនឹងខ្ញុំបាទទៀតបាទហើយអញ្ចឹងបើសិនជាបងប្អូននៅចិត្តនៅឆ្ងាយអត់បញ្ហាទេណាបាទបងប្អូនគាត់ថាចង់បានឡានមិនដឹងធ្វើម៉េចបាទលុយអត់គ្រប់អត់អីតែមានលទ្ធភាពបំលុះអញ្ចឹងយើងរំលុះយកទៅយើងបានឡានយកទៅពង្រីកមុខរបរបង្កើនអាជីវកម្មបង្កើនប្រាក់ចំណូលចូលគ្រួសាររបស់បងប្អូនបន្ថែមទៀតឲ្យបានកាន់តែច្រើនបាទអញ្ចឹងអរគុណច្រើនជួបគ្នាមកខ្ញុំនៅវីដេអូក្រោយទៀតបាទបាយ